ជំរាបសួរបងប្អូនទាំងអស់គ្នានេះគឺជាកម្មវិធី Idol ពលករកម្ពុជាឆ្នាំ2018នៃវគ្គទី2ជួបជាមួយនឹងខ្ញុំបាទណូវណៈបកស្រាយនៃជំរាបមួយបាត់ដែលមានចំណងជើងថាអូនជាដង្ហើមបងបើសិនជាបងប្អូនពេញចិត្តឲ្យរੂកខ្ញុំបាទបន្តទៅវគ្គបន្តទៀតនៃវគ្គទី3សូមខមមិនពាក្យថា Yes ហើយ Like និង Share ផងដែរសូមរីករាយសម្រាប់ជាមួយនឹងខ្ញុំបាទដូចតទៅចាំនរណាម្នាក់មានជីវិតកើតចាំងឈឺស្លាប់ជាងមិនផុតជារឿងធម្មតាអ្វីដែលមិនសាបសូន្យនោះគឺរាល់គ្រប់អនុសាសន៍កើតបានទៅជាស្នេហាយូរអង្វែងអរគុណអូនចូលខ្លួនស្នេហ៍បងអរគុណអូនដែលផ្ដល់ដំណើរពិតជាស្ដាយអរគុណនឹងទឹកចិត្តដែលស្មោះសូជីវិតនឹងអនុសាវរីយ៍កាន់ដៃគ្នាស្ម័គ្រស្លាប់មិនដូរប្រែខ្មៅទៅសចិត្តអាប់អួរប្រែស្រស់ថ្លាអរគុណឲ្យស្គាល់ពីស្រឡាញ់អាណិតមានទុំហ៊ុនប៉ុណ្ណាលើសលោកាអូនគឺជាដង្ហើមបងចាំនរណាម្នាក់មានជីវិតកើតចាំងឈឺស្លាប់ជាងមិនផុតជារឿងធម្មតាអ្វីដែលមិនសាបសូន្យនោះគឺរាល់គ្រប់អនុសាសន៍បង្កើតបានទៅជាស្នេហាយូរអង្វែងអរគុណអូនចូលខ្លួនស្នេហ៍បងអរគុណអូនដែលផ្ដល់ដំណើរពិតជាស្ដាយអរគុណនឹងទឹកចិត្តដែលស្មោះសូជីវិតនឹងអនុសាវរីយ៍កាន់ដៃគ្នាស្ម័គ្រស្លាប់មិនផ្ដូរប្រែខ្មៅទៅសចិត្តអាប់អួរប្រែស្រស់ថ្លាអរគុណឲ្យស្គាល់ពីស្រឡាញ់អាណិតមានទុំហ៊ុនប៉ុណ្ណាលើសលោកាអូនគឺជាដង្ហើមបង
បាទសូមអរគុណ